មីងស៊ីគឺពិតជាសិស្សល្អនិងឧស្សាហ៍ព្យាយាមខ្លាំងណាស់នាងនៅតែរៀនឡើងវិញនៅក្នុងពេលឥឡូវនេះតែមធ្យមភាពថ្នាក់ទាបពេកហើយប្រាក់រង្វាន់របស់ខ្ញុំបន្ទាប់ពីការប្រឡងឆមាសនេះនឹងធ្លាក់ចុះម្ដងទៀតនេះជាការប្រឡងលើកដំបូងរបស់ខ្ញុំបន្ទាប់ពីខ្ញុំបានកើតជាថ្មីខ្ញុំនឹងកុហកបើសិនជាខ្ញុំប្រាប់ថាខ្ញុំមិនភ័យនោះហើយខ្ញុំមិនប្រកាសថាផ្កាទាំងនេះវាគ្រប់គ្រាន់ដើម្បីទប់ទល់នឹងការធ្លាក់បញ្ញានោះទេខ្ញុំភ័យខ្លាំងណាស់មែនហើយចុះវាវិញនោះវាគ្រាន់តែជាការប្រឡងឆមាសប៉ុណ្ណោះម្យ៉ាងទៀតនាងនឹងស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្ញុំនិងគ្មានអ្នកណានិយាយអ្វីទាំងអស់ទោះបីជានាងរៀនបានបន្ទុកមិនល្អខ្ញុំគ្រាន់តែចង់និយាយតាមត្រង់ទេតើលោកអាចឲ្យខ្ញុំកាន់ដៃលោកមួយផ្លែតបានដែរទេហេតុអីគ្រាន់តែនិយាយថាចង់កាន់ដៃរបស់ខ្ញុំចាំបាច់ប្រើពាក្យថាភ័យធ្វើជាលេសកាន់ដៃរបស់ខ្ញុំមានមនុស្សច្រើនណាស់នៅក្នុងថ្នាក់នេះវាគ្មានភ្លើងធ្លាក់ហើយក៏គ្មានព្រិលធ្លាក់ដែរវាគ្មានអារម្មណ៍រ៉ូមែនទិកទៅដល់សោះមែនហើយឲ្យលឿនមកវាត្រឹមតែ15នាទីទេមុននឹងការប្រឡងចាប់ផ្ដើមណាហេតុអីបានជានាងប្រញាប់យ៉ាងនេះនៅក្រៅពីពេលដែលនាងបានលាបថ្នាំឲ្យខ្ញុំនេះជាលើកទី1ហើយនៅក្នុងឆាកជីវិតរបស់ខ្ញុំដែលមានក្មេងស្រីដែលចង់កាន់ដៃរបស់ខ្ញុំហើយទោះបីជាទំនាក់ទំនងរបស់ពួកយើងត្រឹមនេះក៏ដោយនោះគឺជាអ្នកដែលមកពីបណ្ណាល័យពេលប្រឡងបានមកដល់ហើយសូមត្រឡប់ទៅកន្លែងអង្គុយរបស់ពួកឯងវិញទៅដល់ម៉ោងប្រឡងហើយសូមសំណាងល្អណាស់ដើមផ្កាដុះ10ក្នុងរយៈពេល15នាទីឥឡូវនេះខ្ញុំមានភាពជឿជាក់ហើយនៅក្នុងការប្រឡងនេះដូចជាអ្វីដែលបានកើតឡើងនៅពេលដែលនៅបណ្ណាល័យដែលនាងតែងតែផ្ដល់សញ្ញាប្រចម្លែកមកឲ្យខ្ញុំហើយខ្ញុំក៏គ្រាន់តែយល់ស្របពីអ្វីដែលនាងចង់បានមែនទេធ្វើតែឲ្យបានត្រឹមត្រូវណាយល់ព្រមខ្ញុំមិនដឹងថាការិយាល័យឬមួយក៏ជាបន្ទប់គ្រូនោះនៅកន្លែងណានោះទេបងប្រុសលីយ៉ាវហើយតើនាងគឺជាអ្នកណាខ្ញុំឈ្មោះពូស៊ួនគឺជាមិត្តរបស់យន់ហើយខ្ញុំធ្លាប់ទៅផ្ទះរបស់បងសួស្ដីតើនាងដឹងទេថាការិយាល័យរបស់នាយកតើនៅទីណាទៅបត់ឆ្វេងនៅចុងបញ្ចប់នៃជាន់ទី3លោកនឹងឃើញវាហើយអរគុណហើយខ្ញុំគឺពិតជាច្រណែនយន់ណាស់ដែលមានបងប្រុសសង្ហាហើយថែមទាំងស្រឡាញ់នាងទៀតហើយគាត់ថែមទាំងយកអំណោយទៅឲ្យនាយកសាលាជំនួសនាងថែមទៀតផងសួងតើឯងកំពុងធ្វើអ្វីនៅទីនេះអញសាកទាយមើលតើខ្ញុំបានឃើញអ្នកណាទៅជួបនាយកសាលាមិញនេះណាអ្នកណាគេគឺបងប្រុសរបស់ឯងនោះអីបានមកជួបនាយកសាលាហើយចំនួនការរបស់គាត់ថែមទាំងការអំណោយមួយទៀតផងខ្ញុំគិតថាគាត់ប្រហែលជាចង់អរគុណលោកគ្រូអ្នកគ្រូដែលបានមើលថែឯងហើយមើលទៅបងខ្ញុំគឺអញ្ចឹងហើយមនុស្សគ្រប់គ្នានៅក្នុងផ្ទះគឺស្រឡាញ់ខ្ញុំតែខ្ញុំមិនដឹងថាមកពីមូលហេតុអ្វីទេខ្ញុំមិនមានអារម្មណ៍ដូចគ្នាពីបងប្រុសរបស់ខ្ញុំឡើយតោះទៅរៀបចំកាបូបហើយខ្ញុំនឹងនាំឯងទៅញ៉ាំអីណាហើយបន្តមកខ្ញុំនឹងហៅបងប្រុសខ្ញុំឲ្យជូនពួកយើងទៅផ្ទះវាមានអារម្មណ៍ថាឯងដូចជាព្រះនាងឯងគឺពិតជាសំណាងខ្លាំងណាស់ហើយទោះបីជាខ្ញុំមិនដឹងថាគាត់មានអារម្មណ៍យ៉ាងណាចំពោះខ្ញុំក៏ដោយខ្ញុំសង្ឃឹមថាបងប្រុសរបស់ខ្ញុំនឹងនៅខាងខ្ញុំជានិច្ច